បាទសូមស្វាគមន៍ប្រិយមិត្តមកកាន់ Channel YouTube អតីតកាលថ្ងៃនេះយើងមានវាគ្មិនមួយរូបទៀតហើយដែលគាត់នឹងចូលមកក្នុងកម្មវិធីរបស់យើងហើយគាត់មានរឿងពិសេសមួយដែលតាក់ទងទៅនឹងអមនុស្សបាទហើយរឿងនេះដែរគឺខាង MC នេះក៏ដឹងថាចំណងជើងនេះដែរគាត់នឹងដឹងថាតាក់ទងទៅនឹងអមនុស្សអញ្ចឹងចង់ដឹងថារឿងនេះចំណងជើងអ្វីហើយសាច់រឿងបែបណានេះសូមអញ្ជើញតាមដានស្ដាប់ជាមួយនឹងខ្ញុំទាំងអស់គ្នាសួស្តីចាសួស្តីបាទថ្ងៃនេះមានរឿងអ្វីដែរហើយចំណងជើងរឿងនេះគឺអ្វីដែររឿងអាហ្នឹងគឺខ្ញុំលើកយករឿងផ្លូវស្ដូកចំណងជើងផ្លូវស្ដូកហ្នឹងហើយអូខេតាផ្លូវស្ដូកហ្នឹងគឺនៅចិត្តផ្ទះខ្ញុំណានៅចិត្តផ្ទះខ្ញុំតែម្ដងនៅចិត្តសាលាខ្ញុំរៀនហួសវិទ្យាល័យតាំងកសាំងបន្តិចផ្លូវហ្នឹងបើគិតតាំងពីខ្ញុំដឹងក្តីមកហ្នឹងគឺមុនគេធ្វើផ្លូវអាស៊ានណាបាទគឺមនុស្សឆ្លងកាត់នៅកន្លែងហ្នឹងជួបគ្រោះថ្នាក់រហូតកាលពីឆ្នាំម៉ានខ្ញុំអត់ចាំទេខ្ទង់ប្រហែលជាយើងគិតថា7ឆ្នាំចុះបាទយើងរាប់ពីឥឡូវទៅមានឡានមួយហ្នឹងគ្នា9នាក់10នាក់តាំងតកង់អញ្ចឹងណាពេលឡានក្រុងហ្នឹងហើយពេលឡានក្រុង9នាក់ហើយពេលដែលគាត់បើកដល់កន្លែងហ្នឹងមានអារម្មណ៍ថាវាមានអីបាំងអញ្ចឹងណាបាទពេលមានអីបាំងអញ្ចឹងស្លាប់អើសុំកាត់តែទៅក្នុងផ្លូវហ្នឹងផ្លូវវាផ្លូវកែងឬក៏ផ្លូវធម្មតាយ៉ាងនេះផ្លូវកោងអាហ្នឹងការគេអត់ទាន់ធ្វើផ្លូវអាស៊ានលក្ខណៈផ្លូវយើងធម្មតាប៉ុន្តែវារាងកោងបន្តិចបន្តិចណាហ្នឹងហើយរាងកោងបន្តិចហើយកន្លែងហ្នឹងចិត្តកន្លែងស្នងការប៉ូលីសដែរបាទអញ្ចឹងផ្លូវហ្នឹងហើយមួយទៀតនៅពេលដែលឡានដែលដឹកគ្នា9នាក់ហ្នឹងទៅដល់កន្លែងហ្នឹងគឺក្លាប់កន្លែងហ្នឹងមានអារម្មណ៍ថាដល់កន្លែងហ្នឹងគឺស្មាតោដូចស្លាប់តាមផ្លូវហ្នឹងដូចមានណាគេរិស័យទៀបឬមួយប្រមិចគឺដឹងគេយកមកអញ្ចឹងណាហើយ9នាក់ហ្នឹងគឺស្លាប់ទាំងអស់ស្លាប់ទាំងអស់ហើយមានកូនចិនមួយទៀតណាកូនចិនហ្នឹងអ្នកភូមិខ្ញុំគាត់ទៅដែរអញ្ចឹងណាអ្នកភូមិបងមិនថានេះទេថាមិត្តភក្តិអីប៉ាខ្ញុំអញ្ចឹងណាគាត់ទៅមើលអញ្ចឹងគេថាទៅដល់ឡោះស្ដោកអស់លីងហ្មងនិយាយទៅគឺអត់មានអ្នករស់ទេគឺស្លាប់ទាំងអស់សម្បីតែកូនមួយស្អាតដូចចិនហ្នឹងក៏ស្លាប់ដែរតែអ៊ំខ្ញុំម្នាក់ហ្នឹងគាត់ទៅមើលសាកសពទាំង9នាក់ហ្នឹងដូចគ្នាកាលហ្នឹងវាយូរឆ្នាំដែរហើយប៉ុន្តែខ្ញុំលើកយកមកនិយាយដោយសារតែរឿងហ្នឹងវាមានវាពិតប្រកបមែនច្បាស់ទីតាំងហេតុការណ៍វាជាក់លាក់អញ្ចឹងណាបាទចាគាត់ទៅមើលសាកសពទាំង9នាក់ហ្នឹងបើយើងគិតទៅវាចូលម៉ោង4រៀបភ្លឺហើយហេតុការណ៍ហ្នឹងដែលកើតឡើងណាអូហើយលឺសូរក្តាំងហ្មងកន្លែងហ្នឹងនិយាយទៅកន្លែងហ្នឹងគឺសង្កថាអត់រលួសទេអត់រលួសហ្មងដល់កន្លែងហ្នឹងហួសសាលារៀនបន្តិចដល់ពេលហើយអ៊ំហ្នឹងគាត់ទៅមើលសាកសពទាំង9នាក់ហ្នឹងហើយក៏មានកូនចិនម្នាក់អញ្ចឹងណាដល់ពេលគាត់ទៅមើលលងបានប្រហែលជា2-3ថ្ងៃដែលគេថាម្ចាស់អ្នកដែលបងប្អូនសាកសពហ្នឹងគេយកទៅផ្ទះឲ្យឈាមឡើងបែកសាច់លហាចពេញផ្លូវហ្នឹងហើយឡានហ្នឹងគេຕົកនៅប៉ោះនៅមុខកន្លែងស្ដោកហ្នឹងដល់ពេលដែលគាត់ទៅមើលសាកសពហើយកូនហ្នឹងឯងមកចាប់ជាតិជាមួយគាត់ទៅមកកូនចិនហ្នឹងហើយស្អាតណាស់កូនហ្នឹងនិយាយទៅគឺមុខអត់ដូចគាត់អីបន្តិចតែកូននឹងចាប់ជាតិអូថាមុខពីនេះពីមុនមកលើក្រោយក៏ចឹងដែរហ្នឹងហើយស្អាតហើយប្រពន្ធគាត់ពោះធំហ្មងគេថាកូននឹងវាមានប៉ុនដែរអញ្ចឹងណាបើយើងគិតណាហើយអ្នកដែលស្លាប់ហ្នឹងមិនមែនក្រទេសិតតែអ្នកមានអញ្ចឹងព្រោះថាយើងប៉ាវឡានអីទៅលេងអញ្ចឹងណាបងប្អូនសាច់ញាតិហ្នឹងហើយដល់ពេលស្លាប់ទាំងអស់គ្នាហ្មងហើយនិយាយទៅការហ្នឹងគឺសង្ឃថាល្បីពេញហ្នឹងហ្មងនិយាយទៅផ្លូវហ្នឹងគឺហើយតាអ្នកណារិស័យដាក់ឬមួយក៏និយាយថាមានគ្រោះមានអីអត់កាត់ដឹងអត់ទៅហើយអញ្ចឹងណាដល់ពេលលងបាននិយាយទៅលងបានមួយថ្ងៃពីរថ្ងៃដឹងតែមានបើមិនបុកគ្នាស្លាប់បើបុកឡានបុកម៉ូតូបុកឆ្កែអញ្ចឹងទៅដោយសារតែកន្លែងហ្នឹងវារៀងកែងបន្តិចហើយមួយទៀតនិយាយទៅតាមផ្លូវទៅផ្ទះខ្ញុំហ្នឹងគឺសម្បូរមកសម្បូរមកពួកចឹងករណីហ្នឹងកើតប្រហែលជាពេលវេលាប្រហែលជាពេលណាដែរភាគច្រើនបើមិននិយាយទៅអត់ទៀងហ្មងអត់ទៀងណាមិនថាថ្ងៃមិនថាអីណាមិនថាថ្ងៃមិនថាល្ងាចព្រឹកយប់ទេចំការទៅអ្នកខ្លះបើកម៉ូតូដល់កន្លែងហ្នឹងប្រឆាកគ្នាអញ្ចឹងទៅដួលទៅតែអ្នកខ្លះអត់ស្លាប់អ្នកខ្លះបាក់ដៃបាក់ជើងអញ្ចឹងហើយកន្លែងតែមួយហ្នឹងអត់មានកន្លែងណាថ្មីទេតែមួយហ្នឹងគាត់ហើយមកខាងបើយើងជិះពី
pin tới khang chuỗi đam đáy vọt ấy khang chuỗi đáy non ca bờ lì chẳng á anh đang ngờ đôi xa tay kẹo toàn bạc cát phở xiên á chà đập pe lấy cứ cây chập đam bạc cát phở xiên buổi kịch thanh trẻ đập pe để dừng bạc cát phở xiên hay vì America bọc bạc pe kia đó chà là ngày dừng kịch á tay trẻ sải on tê khăng dừng toàn bạc cát tiệt nơi tụi mình miền đôi xa tay kẹp